ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការព្រៀបធៀបចំនួននៃប្រការសញ្ញាតូចជាងធំជាងឬស្មើលំហាត់ទី2នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វ័យឆ្លាតកូ3ទំព័រទី15ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់បានលេខដាច់ធនួននិងផឺតបើកូនមិនយល់ពីរបៀបធ្វើលំហាត់នេះទេ កូនអាចស៊ូម៉ាក់ស៊ូបាបងឬតាយីក៏បានលបែងព្រៀបធៀបចំនួនលបែងនេះកូនត្រូវលែងគ្នាពីអ្នកដូច្នេះកូនអាចលែងជាមួយមាក់ប៉ាឬលែងជាមួយមត់ភ័ក្រកូនក៏បានដើម្បីលែងលបែងនេះកូនត្រូវមានបានលេខពី0ដល់9ចំនួនមួយឈុតក្នុងកដាឈ្នួនម្នាក់មួយឬកូនអាចប្រើប្រອບនៅតំបក់ខាងក្រោមនេះក៏បានរបៀបលែង គឺកូនត្រូវសាប់បានបញ្ចូលគ្នារួចដាក់ប្រកបជាគំនោលនៅលើតតុបន្ទាប់មកទាំងពីរអ្នកត្រូវសរសេរលេខ1ចំនួន2ដងដាក់នៅលើកដារឈ្នួនរៀងៗខ្លួនដោយទុកគម្លាតសម្រាប់សរសេរលេខបន្ទាប់ផងហើយអ្នកទី1ចាប់យកបានដែលនៅខាងលើគេរួចនិយាយលេខនៅលើបាននោះទាំងពីរអ្នកសរសេរលេខនៅលើបាននោះនៅបន្ទាប់ពីលេខ1ដែលនៅខាងឆ្វេងរួចនិយាយចំនួនថ្មីដែលបានសរសេរអ្នកទី2ចាប់យកបានលេខដែលនៅលើគេ រួចនិយាយលេខនៅលើបាននោះទាំងពីរនេះសរសេរលេខនៅលើបាននោះនៅបន្ទាប់ពីលេខ1ដែលនៅខាងស្ដាំរួចនិយាយចំនួនថ្មីដែលបានសរសេរទាំងពីរនេះគូសសញ្ញាប្រៀបធៀបនៅចន្លោះចំនួនទាំងពីរខាងក្រៅផ្ទឹមតត់ចម្លើយគ្នាទៅវិញទៅមកឧទាហរណ៍ថាវិទូនិងនីតានឹងលេញលបាយនេះជាមួយគ្នាអញ្ចឹងពួកគេចាប់បានศัพท์បានលេខ រួចហើយ <películas> ដ <zawsze Valerie> <istenört> yes, <choiceProfescurship> ាក <barking> ់បកកទៅលើតុកអញ្ចឹងទាំងពីរអ្នកត្រូវសរសេរលេខ1ដាក់នៅលើកដារឈ្នួនរៀងរៀងខ្លួនបន្ទាប់មកវិទូជាអ្នកចាប់មុនអញ្ចឹងគាត់ចាប់បានលេខ9ដូច្នេះទាំងពីរអ្នកត្រូវសរសេរលេខ9នៅបន្ទាប់ពីលេខ1ដែលនៅខាងឆ្វេងរួចអានចំនួនថ្មីដែលបានសរសេរគឺ19បន្ទាប់មកឲ្យនីតាជាអ្នកចាប់ម្ដង ចឹងលីតាចាប់បានលេខ3ដូច្នេះទាំងពីរនេះត្រូវសរសេរលេខ3នៅបន្ទាប់ពីលេខ1ដែលនៅខាងស្ដាំបន្ទាប់មកអានចំនួនថ្មីដែលបានសរសេរគឺ13ទាំងពីរនេះត្រូវដាក់សញ្ញាប្រៀបធៀបនៅចន្លោះចំនួនទាំងពីរនិងចុងក្រោយប្រៀបធៀបចម្លើយគ្នាចឹងឃើញថាត្រឹមត្រូវទាំងពីរនេះគឺ19ធំជាង13 ពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់មាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសិភៅលំហាត់ទេកូនអាចប្រាក់មាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ